ដូចនឹងផងជាកូនទូរស័ព្ទឡើងសេរីទៀតណាម៉េចមិនទេតាំងពីខ្ញុំដូរទូរស័ព្ទដំបូងមានស្រីឆាបមកព្រៀងហ្មងវ៉ាវហើយនាងថាម៉េចនាងថាឈប់ឲ្យខ្ញុំឡាយឆែកខមមិនរូបនាងទៅអូអាចឹងធ្វើហ្វ្រេមរបស់យកអីអាតែនាងឲ្យលេខទូរស័ព្ទខ្ញុំមើលចឹងលោឲ្យមានខលតែអត់ខលស្អីខ្ញុំឲ្យខលទៅហងអានល្ងើគេឲ្យលេខទូរស័ព្ទហ្នឹងគេឲ្យខលទៅឲ្យយល់អត់តែថ្ងៃមុនខ្ញុំសម្រេចចិត្តខលទៅដឹងដឹងផ្ទះនឹងនឹងចុងភូមិទៀតអឺនឹងមានថាម៉េចអត់នេះអីខ្ញុំមកគួចាំអញដឹងតាមិនបាយដឹងអញប្តីនាងអញណានរវល់អញឯងអូជិះមកផងដូចជិះមកផងណែនឹងអញតាតអីនឹងហ៎មិនធ្វើមុខនឹងកញ្ញើទៅចេញពីផ្ទះមកសង្ស័យតែសង្សារសំបាយចិត្តទៀតហើយមើលទៅគ្នាវាមួម៉ៃនឹងហើយនឹងអញវាកើតស្អីវាគ្មានស្អីទេវាខឹងគួរអាប្រអនោះវាមិនដឹងរោគចិត្តស្អីវាវាដើរតែលួចខោក្នុងស្រីស្រីរបស់យើងហ្នឹងណាអញ្ចឹងអីអាបន្ទប់ជួលនឹងអញជួលរាល់ថ្ងៃហ្នឹងអាចោលណាវាអាចតែផ្លោះទៅលួចក្អាយក្នុងនឹងអញបានហ៎មែនហ្នឹងហើយវាលួចណែខោខ្លីនៅមុខផ្ទះហ្នឹងគ្រប់កតុបវាលួចទាំងអស់នេះអត់លួចតែកតុបនេះមួយគត់ហ្នឹងមិនអញ្ចឹងគ្នាមិនដឹងដែរហ្នឹងតែជាខោក្នុងគ្នានឹងវាធំក្លិនឬក៏ខោគ្នានឹងវាគ្មានប្រែនតែវាខឹងហ្នឹងវាមើលយើងគ្នាណាដូចនឹងផងដូចនឹងផងហាក់ដៃមកនេះហើយអាយគឺជាមនុស្សដែលមានសំណាងមែនទេអាយទើបតែត្រូវប្រាក់រង្វាន់$100,000មែនទេមែនបាយប្រកែហ៎គ្រូទាយមែននេះត្រកោលយើងមិនមែនគ្រូទាយទេជួយបាយដាក់គេយោចៅក៏មកបាញ់បែកមកលើអាលីដូចនឹងផងដូចនឹងផងអូនអូនឯងដឹងអត់យើងសង្សារមួយគ្នាយូរហើយអូនដឹងតាអញ្ចឹងបងសុំម្ដងមកនេះអឺម៉ែឯងសាប់អីគេនិយាយថងថងមកកាច់កង់ច្រើនម៉េចគឺបងសុំអូនឯងថើបហ្នឹងអឺបានតាចាំកាសឲ្យសិនណាចាំអូនឯងថើបមែនទេបើបងរៀបការឲ្យអូនឯងបងថើបច្បាស់អត់ច្បាស់អូនយាយម៉ាត់ណាគឺម៉ាត់ណាហើយ
អីមិនអាចទេបងហេមិនគឺមិនតែចំណាយខ្ញុំអីបងរៀបការហើយតាលោកប្រពន្ធមកបងទិញវាហ្វាយអីចាំមកស្អាតដូចជានឹងផងដូចជានឹងផងអេបងមកហើយហើយញ៉ាហើយអាតោះតើណាតើមើលគេគុំត្រីណែអញចង់ណៃណោមឲ្យឃើញស្រីម្នាក់ស្អាតណាស់ហើយតាំងចរុកតាំងរូបរាងតាំងស្បែកសឹកសក់ចៃហើយនេះឈ្មោះមួយហ្នឹងអើអញស្រឡាញ់យូអើយអាត្រូវសង្សារអញអឺហើយថ្ងៃនេះនេះជ្រៀងទៀតអឺយ៉ាងឯងអញចង់ពុំអាចទៅមើលទៅអីទៀតទៅកំឡុងដេកល្អជាងអញមកបបួរឯងបានពីរនាក់បងភូមិអញចុះបងតាមផ្លូវគេវាយអញទៅមកទៅអើយឯងទៅក៏ជួបនាងដែរដឹងអត់ឯងគ្រូទាយអញមិនមែនគ្រូទាយទេឯងចង់ឃើញនាងមែនអានេះនិយាយមកអញ្ចឹងម៉េចផ្លៃផ្លៃមិនអាហើយបងអញដឹងម៉េចអានាងនៅក្នុងភួយនេះនៅមកអញឡើយមួយថ្ងៃហ្នឹងអាមួយអើមិនចាំណាប់ណាប់ហើយតែងាប់អីដូចជានឹងផងអាងាប់ដូចជានឹងផងនេលនេលហ៊ូបាទ surprising result ហ៊ីសអនធវីងបើសិនតែអញ្ចឹងហ៎លេងគ្នាហ្មងហើយមកស្លៀកពាក់ទៅសកាត់មួយខ្ញុំអូនឯងទៅមុនបងលេងហ្គេមចប់ប្តីសិនចាំមើលតាមក្រោយសុបទៅមកឯងជឿហ៎ថាខ្ញុំនឹងទៅសម្លាប់ខ្លួនជីនិយាយស្លាប់គ្នាទីអីថាបងលេងហ្គេមប្តីសិនអឺសុបខ្ញុំនឹងទៅងប់ឲ្យបងឯងមើលឈប់ចេញចោលអាចបិទវាផងអឺដូចជានឹងផងដូចជានឹងផងចុងក្នុងទុបសោតមានត្រីមច្ឆាទៀតណាអូមានទៅអាណែនិយាយពីរឿងត្រីមច្ឆាថ្ងៃមុនណាឯងទៅសមុទ្រខ្មាស់គេចង់ងាប់អារឿងអត់ចេះហែលទឹកហ្នឹងអាហើយឡើយចង់ចេះហែលទឹកអត់ចង់អាឯងធ្វើតាមអញឯងស៊ីត្រីរាល់ថ្ងៃឯងនឹងចេះហែលទឹកដូចត្រីអញ្ចឹងវាមិនដែលហ៎ឯងដឹងមកពីណាពូឯងប្រាប់ពូឯងណាគេហ៎ហ៊ីគាត់ធ្វើការនៅទីពេទ្យពិសោតណានៅក្នុងបន្ទប់ពិសោតហ្នឹងមែនអូលោយអីអញ្ចឹងគាត់អ្នកពិសោធន៍ដែរអញ្ចឹងអញស៊ីត្រីតាមគាត់ដែរមានណាគាត់មិនមែនជាអ្នកពិសោធន៍ទេហើយជាស្អីវិញយើគាត់គឺជាអ្នកឲ្យគេពិសោធន៍វិញហ្នឹងហើយហើយចុះឥឡូវមិនអីគាត់មិនមិនគាត់ពងខំជើងអីណាដូចជានឹងផងជិនឹងផងអូ
បាទអ្នកស្រីអើយរួចរាល់ហើយហើយល្មមបងបាទសូមពិនិត្យអ្នកស្រីមករอខ្វះខាតកន្លែងណាទៀតអ្នកស្រីណាជាងឯងនេះស្នាមអីគេហ្នឹងអូស្នាមស្បែកជើងអូអ្នកស្រី Vivo អើយ Vivo ហ្នឹងអ្នកស្រីធ្លាប់លឺរឿងស្នាមស្បែកជើងនៅលើដំបូលឡានអត់ថាមិនលឺអូនេះប្តីខ្ញុំលុយមានស្អីម៉ែនេះអីអ្នកស្រីចាំតិចខ្ញុំពិនិត្យសិនបើតាមការខ្ញុំពិនិត្យដានស្បែកជើងនេះមិនមែនដានស្បែកជើងនៅស្រីទេអូនោស្បែកជើងនោះស្បែកជើងនោះម៉ែនេះវាស់មើលយកតែវាស់មើលត្រូវម៉ាច់មកអ្នកស្រីអើយពីបងអ្នកស្រីប្តីអ្នកស្រីច្បាស់ជាមានប្រុសហើយឥឡូវឯងដឹងថាតំណប់ជើងនោះបោះពីណាគេអត់ពេកខ្ញុំមិនដឹងទេឥឡូវដាក់ទៅសួរអ្នកនៅក្នុងហ្នឹងបើអ្នកណាដឹងយើងឲ្យ100ដុល្លារភ្លាម100ដុល្លារបានអ្នកស្រីនោះអ្នកស្រីដោះសបាយជើងខ្ញុំហមនេះឯងសហជាមួយប្តីយើងដូចជានឹងផងដូចជានឹងផងណាយាយអាទៅទៅបាយនៅត្រូវខាងអីហេតាតាអេស្អីស្អាតអាទឹកនេះទំនេរញ៉ាំបាយជុំគ្នាអីចាំគិតមើលសិនឃើញជ្រីងភ្លេចណាតើមិនទៅខោប្រាប់ផងត្រូវណាបែបផងណាហេអញថាដូចជ្រីងគេពីអ្នកហ្នឹងម៉េចពិសេសស្អីចុះក្រៅ200យុគអោបថើបត្រីរហូតហេចាំឯងដឹងអ្នកឯងដឹងបើឯងឃើញជាស្រីក្រៅគ្នានឹងដែរហ្នឹងអូយហើយណាយកឯងមើលឃើញដែរចាជាការប្រុសប្រុសខ្លាំងជួយចិត្តល្បីខ្លាំងខ្លាំងដែរដូចជានឹងផងដូចជានឹងផងណែជួយតបផ្នែកចឹងមិនឯងខនបានខនបានច្រើនហើយចឹងខ្ញុំសុំលើតែមុនណាណែនាងអត់ទាន់ឲ្យថ្លៃក្រដាស់ខ្ញុំផងថាម៉េចក៏លក់ក្រដាស់មែនខ្ញុំជាអ្នកលក់ក្រដាស់ហ្នឹងនាងនាងដូចជានឹងផងដូចជានឹងផង